Solo cool có được sự xây mới được nặng ở kia ngày nhưng mà tôi vẫn bật hai để tôi bị project Instagram Rick Analyze đây subject Advanced Python local hàng sản rất có đôi chữ Chrome F1 bật thua ca blog midterm thơ năm thị 4 cho mấy tình mùi sự Chrome nhóm miền chuẩn nốt bốn nét chạy sập phía tăng kiểm hot buông hồ lý cho mình khuyên sự mà nè đại ngàyนี้ยังมีกระทันจำนวนผมว่าในทั่วการให้แต่ต้องไปวัด Instagram Analyze Library Feature of Data Analyze Instagram Read Analyze Instagram Caption and Hashtag จำนวนหนึ่ง Analyze the Conversion Rate แล้วจับรามจำนวนจำนวนอันนี้ What is Instagram มุนในทั่วการ Analyze แต่ละวิธีเธอโยนดังท่า Instagram ไม่ใช่ไอเก Instagram คือเชียร์แพลตฟอร์มมวยแบบฟรีnhưng ai phở về việc bán mà cho mày thua cả bóng lối ở trong ca phở về việc tế để dân pra viết trong cùng nó con ca xe lục phía viết ố tất cả ở follower có đôi chia thua ca chat thì này từ lòng tức này tụi mình tụi bạn được kia xin miệng cái thua ca analyze từ lời Instagram ní cứ như analyze từ lời post របស់គាត់ថាគាត់បានរីកចំនួនប្រមាណគឺរីកហ្នឹងគឺជាចំនួន like ដែលបានមកពីប្រភពផ្សេងៗគ្នាដូចជាបានមកពី home បានមកពី explore បានមកពី hashtag ជាដើមចឹងចូលដល់ចំណុច library ដើម្បី analyze ទៅលើ Instagram read មួយហ្នឹងយើងត្រូវធ្វើមាន data set មួយដែលយើងក៏ត្រូវជ្រើសរើសនៅ library ដើម្បីធ្វើការ analyze ដូចគ្នាសម្រាប់ខ្ញុំបានរើសនៅ library pandas numpy matplotlib seaborn plotly ក៏ដូចជា word cloud sklearn ដូចគ្នាសម្រាប់ numpy ប្រើក្នុងការប្រើប្រាស់ជាមួយនឹង array pandas ធ្វើការជាមួយនឹង data set function ឬ analyzing cleaning exploring data សម្រាប់ matplotlib ប្រើសម្រាប់ដើម្បី create static ដែលយើងអាចមើលទៅលើ diagram បាន animation in interactive in visualization sklearn model selection គឺជា method ដែលប្រើសម្រាប់បង្កើតនៅ blueprint ដើម្បី analyze data ហើយប្រើវាដើម្បីវាស់នៅកំណត់នៅ data ថ្មីសម្រាប់ data set ដែលយើងយកមកហ្នឹងវាមាន column ចំនួនប៉ុណ្ណេះដែលនេះខ្ញុំបាន summary នៅ value អាចនិយាយថាជា data ដែលបញ្ចូលនៅក្នុង column នីមួយៗហ្នឹងមកខ្លះដែរសម្រាប់ column យើងមាន column impression from home from hashtag from explore from other sell comment share like profile visit follow caption and hashtag ជាដើមតែ column មួយទាំងអស់ហ្នឹងវាមានតួនាទីខុសគ្នា impression store number ចំនួន impression ក៏ដូចជា home hashtag explore other វា store នៅចំនួន number ដែលបានមកពី home hashtag explore ជាមួយនឹង other របស់ហ្នឹងឥឡូវយើងចាប់ផ្ដើម analyze ទៅលើ Instagram Read សម្រាប់ Instagram Read ដំបូងដែលយើងធ្វើការ analyze គឺបានមកពី home គឺយើងធ្វើការប្រើនៅ matplotlib ដើម្បីធ្វើការ analyze លើវាដែលយើងប្រើនៅ style ក្នុងការប្រើ file 48យើងបានកំណត់ title ទៅលើ matplotlib ហ្នឹងដែលប្រើ distribution of impression from home ដែលសូវានៅលើនេះហើយយើងធ្វើការចាប់ផ្ដើម analyze ដែលយើងយក data set របស់យើងជ្រើស column នៅ from home ដើម្បីយើងធ្វើការ analyze បន្ទាប់មកយើងធ្វើការបង្ហាញចេញដែលវាបានចេញនៅផ្ទាំងនីមួយនេះតាមរយៈផ្ទាំងមួយហ្នឹងវាបានបង្ហាញឲ្យឃើញថា impression ដែលយើងបានមកពី home ហ្នឹងវាមិនសូវជាមានច្រើនប្រហែលទេតែថាយើងពិបាកក្នុងការទទួលបានការ impression from home ហ្នឹងជាងងថ្ងៃតែសារថាវាមានកម្ពស់ពោះមែនប៉ុន្តែវាធ្លាក់មកលើវិញរហូតដល់ខាងក្រោមនេះសម្រាប់មួយទៀតយើងធ្វើការ analyze ទៅលើ hashtag មុននឹងធ្វើការ analyze យើងត្រូវយល់ដឹងថា hashtag នេះជាអ្វី hashtag គឺជា tool មួយដែលយើងប្រើសម្រាប់កំណត់នៅ post របស់យើងនឹងទៅតាមcategory និយាយថាទៅតាមប្រភេទនៅលើ Instagram ដែល
ធ្វើឲ្យមនុស្សជាច្រើនហ្នឹងអាចងាយស្រួលក្នុងការស្វែងរក content របស់យើងតាមរយៈ hashtag របស់យើងហ្នឹងដែលយើងបានបង្កើតហ្នឹងយើងបានប្រើប្រាស់ Matplotlib ដូចគ្នាក្នុងការ analyze ដែលយើងបាន set title ក៏ដូចជាធ្វើការចាប់ផ្ដើម analyze ទៅលើ data តាមរយៈ column from hashtag ដែលយើងធ្វើការសូមមកបង្ហាញបានចេញប៉ុណ្ណេះតាមរយៈការ analyze ហ្នឹង impression មួយហ្នឹងវាបានបង្ហាញថា post ទាំងអស់របស់យើងវាមិនប្រកាសថា post ទាំងអស់យើងហ្នឹងវាមិនប្រកាសថាយើងបានមកពី hashtag ទាំងអស់ហើយប៉ុន្តែ user ថ្មី user ដែលមិនបាន like យើងហ្នឹងវាមានមួយចំនួនគឺស្គាល់ channel របស់យើងហ្នឹងតាមរយៈ hashtag មួយហ្នឹងហើយមួយទៀតគឺនិយាយពី analyze ទៅលើ impression ដែលបានមកពី explore What is explore in Instagram explore section គឺជា Instagram ផ្នែកមួយនៃ Instagram ដែលវា load ឡើងនៅពេលតាមរយៈ recommend អាចនិយាយបានថានៅពេលដែលយើងធ្វើការមើលទៅលើ content ណាមួយច្រើនវាធ្វើការ track នៅ activity ថាយើងចូលចិត្តមើលអីច្រើនដូចនេះវាធ្វើការ recommend តាមរយៈ explore នឹងមកឲ្យយើងតាម content ដែលយើងបានមើលហ្នឹងដែលអាចនិយាយថាតាម preference ឬក៏ interest ដែលយើងចូលចិត្តមើលហ្នឹងសម្រាប់ការ analyze នេះវាមិនខុសគ្នាពីការ analyze from hashtag ក៏ដូចជា from home យើងធ្វើការanalyze ទៅលើ column នៃ from home ចេញមកពី data set ដែលបានដាក់ title distribution of impression from explore តាមរយៈលទ្ធផលនៃការ analyze នេះវាបានបង្ហាញឃើញថាវាបានបង្ហាញឃើញថា post របស់យើងហ្នឹងវាអត់បាន recommend ទៅកាន់ user ច្រើនប្រហែលទេទោះបីមើលទៅវាមានកំណើននៃការទទួលបាន impression មកពីexplore នឹងច្រើនក៏ដោយតែវាមើលទៅវានៅតែមានកម្រិតទាបបើយើង compare វាជាមួយនឹងការដែលបានមកពី hashtag តែ hashtag វាឡើងរហូតដល់នេះប៉ុន្តែសម្រាប់ explore យើងវាបានធ្វើដល់កម្រិតនេះឯងសម្រាប់មួយទៀតគឺការ analyze ទៅលើ impression នឹងមូលនឹងមកសម្រាប់ impression នឹងមូលហ្នឹងវាបានការ analyze បានមកពីប្រភពចំនួន4នេះគឺ from home from hashtag from explore ជាមួយនឹង other យើងធ្វើការ analyze វាដែលយើងធ្វើការទាញ data បូកបញ្ចូលគ្នារវាង column from home បូកបញ្ចូលគ្នានៃ data នៅក្នុង from hashtag from explore from other បង្កើតជា variable ទាំងនេះហើយយើងធ្វើការបង្កើតនៅ list label មួយក៏ដូចជា list នៃ value ដែលយើងបានយកមកនេះបន្ទាប់មកយើងធ្វើការយកវាទៅ analyze ជាមួយនឹង data set ក៏ដូចជា value នៃ value ដែលយើងបានយកមកពីការសាំនេះក៏ដូចជាឈ្មោះនៃ label ដែលយើងបានបង្កើតនៅក្នុង array list នេះយើងធ្វើការ analyze ដែលបានដាក់ title វា impression on Instagram post from various sources ដែលបង្ហាញនៅកន្លែងនេះហើយយើងសូវាបង្ហាញចេញមកវាបង្ហាញចេញប៉ុណ្នេះតាមរយៈ diagram ហ្នឹង plot មួយហ្នឹងយើងបានបង្ហាញឲ្យឃើញថាវាស្ទើរតែ 50% នៃ impression នៅក្នុង post របស់យើងហ្នឹងវាបានមកពី from home ហើយនឹង 38.1% ទៀតបានមកពី hashtag និង 9.14% ទៀតបានមកពី explore និងចំនួនភាគរយតិចមែនតើដែលចំនួន 3.01% ដែលបានមកពី other មួយទៀតយើង analyze ទៅលើ content and what is content មានន័យថាពាក្យដែលយើងអាចនិយាយថាវា similar to caption ដែលយើង post យើងធ្វើការ write នៅ content មួយនឹងអញ្ចឹងមួយទៀតយើងអាចនិយាយតាក់ទងជាមួយនឹង hashtag ដែលយើងប្រើប្រាស់ទៅលើ post មួយនឹងដូចគ្នាឥឡូវចាប់ផ្ដើម analyze ទៅលើ caption ទាំងអស់គ្នា
Đấy ní chỉ code tại nhómធ្វើការ analyze ទៅលើ caption ដែលខ្ញុំធ្វើការទាញទៅណាដីពី column caption យកមក join ជាមួយគ្នាតាមរយៈ space នេះហើយខ្ញុំក៏បានធ្វើការប្រើប្រាស់នៅ word cloud set background ពណ៌សមានលក្ខណៈជាទូទៅ post style លក្ខណៈ classic ហើយធ្វើការ analyze ដែលបានបង្ហាញចេញនៅផ្ទាំងមួយនេះដែលតាមរយៈការ analyze នេះបានបង្ហាញឃើញថានៅក្នុង content របស់ខ្ញុំប្រើប្រាស់ caption ច្រើនបំផុតគឺពាក្យថា data science using Python machine learning series analyze ក៏ដូចជា time series ជាដើមតែខ្ញុំប្រើប្រាស់ញឹកញាប់បំផុតនៅក្នុង post របស់ខ្ញុំទាំងអស់តមកទៀតគឺនិយាយពី hashtag វាស្តៀង caption ណាខ្ញុំធ្វើការទាញតន័យមកភ្ជាប់គ្នាភ្ជាប់ត string ជាមួយគ្នាតាមរយៈ space បែបហ្នឹងដែលធ្វើការ analyze បានបង្ហាញចេញមកនៅផ្ទាំងមួយនេះដែលបង្ហាញបញ្ជាក់ថាពាក្យដែលខ្ញុំប្រើនៅក្នុង hashtag ច្រើនបំផុតគឺ data science the Clara program Python project Python programming Python project Python code machine learning Python វាជាពាក្យដែលខ្ញុំប្រើនៅក្នុង hashtag ច្រើនបំផុតតកតងមួយទៀតគឺនិយាយពី conversion rate conversion rate ហ្នឹងជាអ្វី conversion rate គឺជាចំនួន follower ដែលបានមកពីចំនួនបូកទាំងអស់នៃបានមកពីការ visit ទៅលើ profile របស់យើងនៅក្នុង post មួយមានន័យថាពេលដែលយើង post រូបមួយមានការ interact ពីអ្នកចូលមើលគាត់ធ្វើការចូលមើលទៅលើរូបយើងនឹងហើយចូលទៅមើល profile របស់យើងតទៅទៀតចឹងអានឹងតកតងជាមួយនឹង conversion rate សម្រាប់រូបមន្តក្នុងការគណនា conversion rate គឺយើងយកចំនួន follower ទាំងអស់ចែកនឹងចំនួន profile visit យកទៅគុណនឹង100អញ្ចឹងនេះគឺជារូបមន្តរបស់វាហើយយើងធ្វើការគណនាដែលយើងបាន conversion rate ស្មើនឹង data ទាញមកពី data set យក column follower ធ្វើការសាំវាហើយចែកជាមួយនឹងចំនួនសរុបនៃ column profile visit យកទៅគុណនឹង100ដែលធ្វើការ print នៅ conversion rate ដែលបានបង្ហាញឃើញថាវាមាន 31.17% វាមើលទៅយើងអាចនិយាយថាវាពាក់កណ្ដាលនៃ 50% ដែរលើសពីពាក់កណ្ដាល 50% វាលើសពី 25% អញ្ចឹងវាមើលទៅ it sound a good rate តមកការ demo ពី analyze Instagram របស់ខ្ញុំបញ្ចប់តែប៉ុណ្ណឹងអរគុណលោកគ្រូ